ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានវីដេអូចែករំលែកមួយទាក់ទងទៅនឹងប្រធានបទមួយដែលមានសារៈសំខាន់ដែរចាគឺថានៅពេលដែលដើរហាត់ប្រាណតាមផ្លូវចាដើរហាត់ប្រាណតាមផ្លូវសាធារណៈសុកហ្នឹងគឺស្រាប់តែមានឆ្កែមកខំចាឆ្កែចេញពីផ្ទះមកខំថាតើនៅពេលដែលបងប្អូនជួបរឿងរ៉ាវបែបនេះបងប្អូនត្រូវដោះស្រាយដូចម្ដេចតើម្ចាស់ឆ្កែក៏ត្រូវទទួលខុសត្រូវឬអត់នៅក្នុងករណីដែលឆ្កែរបស់គាត់បានទៅខំអ្នកដទៃនៅទីផ្លូវសាធារណៈដូចនេះចាប់ផ្អែកទៅតាមអង្គហេតុខាងលើគឺបានបង្ហាញថាសត្វឆ្កែបានចេញពីផ្ទះរត់មកខំអ្នកដើរហាត់ប្រាណនៅទីផ្លូវសាធារណៈទាំងដែលអ្នកដើរហាត់ប្រាណហ្នឹងគឺគាត់មិនបានធ្វើនៅអំពើណាមួយដែលធ្វើឲ្យសត្វឆ្កែហ្នឹងខឹងចាដែលអាចឈានដល់លើការដែលទៅខំគាត់នោះទេមានន័យថាគាត់មិនបានដូចជាគប់ឬក៏ស្រែកដាក់ឆ្កែឬមួយក៏ធម្មតាអ្នកដើរហាត់ប្រាណដៃគាត់មានកាន់នៅដបទឹកសុទ្ធឬកាន់អីបងប្អូនហើយគាត់មិនបានយកដបទឹកដែលនៅក្នុងដបហ្នឹងយកទៅជះដាក់ឆ្កែអីទេប៉ុន្តែជាក់ស្ដែងគឺជាទង្វើរបស់ឆ្កែដែលចេញពីផ្ទះគឺមកខំអ្នកដើរហាត់ប្រាណតែម្ដងដែលចំណុចនេះដែរគឺចង់សបញ្ជាក់ឲ្យឃើញថាជនរងគ្រោះគឺមិនបានចូលរួមចំណែកនៅក្នុងការដែលធ្វើឲ្យឆ្កែហ្នឹងគឺមកខំគាត់នោះទេទៅតាមក្រមប្រពៃណីរបស់ប្រទេសកម្ពុជាយើងគឺមានបញ្ញត្តិនៅក្នុងមាត្រា750ដែលបានចែងទាក់ទងទៅនឹងទំនួលខុសត្រូវរបស់អ្នកដែលជាម្ចាស់សត្វចាអ្នកដែលជាម្ចាស់ឆ្កែដែលគាត់ត្រូវតែទទួលខុសត្រូវនៅរាល់អំពើរបស់ឆ្កែរបស់គាត់ដែលទៅធ្វើឲ្យខូចខាតដល់អ្នកដទៃឬមួយក៏ទៅខំដល់អ្នកដទៃគឺម្ចាស់ហ្នឹងត្រូវតែទទួលខុសត្រូវចាតាមរយៈសត្វឆ្កែគាត់បានទៅខំមនុស្សដែលដើរហាត់ប្រាណនៅតាមទីផ្លូវសាធារណៈលើកលែងតែមានករណីផ្សេងនៅឡើយមួយទៀតដែលឆ្កែរបស់គាត់បានខំមនុស្សនៅពេលដែលមានមនុស្សលួចចូលទៅក្នុងផ្ទះរបស់គាត់នឹងជាករណីផ្សេងនៅឡើយមួយទៀតប៉ុន្តែនៅក្នុងវីដេអូនេះគឺនាងខ្ញុំនិយាយទាក់ទងទៅនឹងឆ្កែដែលបានខំមនុស្សដើរហាត់ប្រាណនៅទីផ្លូវសាធារណៈនៅពេលដែលឆ្កែរបស់គាត់ចាស់ទៅខំគេនៅតាមទីផ្លូវសាធារណៈដូចនេះថាតើម្ចាស់ឆ្កែហ្នឹងគាត់មានកាតព្វកិច្ចតាមផ្លូវច្បាប់ហ្នឹងគាត់ត្រូវតែសងអ្វីខ្លះទៅលើអ្នកដែលត្រូវបានឆ្កែខំហ្នឹងមានន័យថាម្ចាស់សត្វចិញ្ចឹមចាម្ចាស់សត្វឆ្កែហ្នឹងគាត់ត្រូវតែទទួលខុសត្រូវនៅលើការចំណាយផ្នែកវិទ្យាសាស្ត្រមានន័យថាទៅលើការព្យាបាលការចាក់ថ្នាំបង្ការនៅជំងឺឆ្កែឆ្កួតហើយនឹងការខាត់បងនៅពេលវេលាដែលគាត់សម្រាប់ពីការងារដើម្បីព្យាបាលចាជំងឺនិងសំណងផ្សេងៗទៀតដែលកើតឡើងបណ្ដាលមកពីឆ្កែខាំនេះហើយការទទួលខុសត្រូវចំពោះទង្វើឬក៏អំពើរបស់សត្វឆ្កែនេះដែរចាម្ចាស់គឺត្រូវតែទទួលខុសត្រូវទោះបីជាម្ចាស់នឹងបានសរសេរនៅខាងមុខផ្ទះដាក់ថានៅផ្ទះនឹងមានឆ្កែកាចឬមួយក៏មានឆ្កែមានចិញ្ចឹមឆ្កែក៏ដោយក៏ទៅពេលដែលឆ្កែទៅខំអ្នកដទៃគឺម្ចាស់ត្រូវតែទទួលខុសត្រូវចានៅពេលដែលឆ្កែបានបង្ករបួសស្នាមដល់អ្នកដទៃមិនត្រឹមតែប៉ុណ្ណោះទេករណីដែលឆ្កែចាបានទៅបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍នៅតាមទីផ្លូវសាធារណៈនោះម្ចាស់ឆ្កែក៏ត្រូវតែទទួលខុសត្រូវដូចគ្នាម្ចាស់សត្វឆ្កែត្រូវតែទទួលខុសត្រូវទៅតាមស្ថានភាពជាក់ស្ដែងរបស់ជនរងគ្រោះករណីនេះដែរគឺរាប់ចាប់តាំងពីករណីដែលបង្កទៅជារបួសស្នាមតិចតួចដែលឈានរហូតទៅដល់ការបាត់បង់ជីវិតនោះម្ចាស់សត្វឆ្កែជាអ្នកទទួលខុសត្រូវហើយចំពោះថ្លៃព្យាបាលដែលបណ្ដាលមកពីសត្វឆ្កែខាំហ្នឹងគឺម្ចាស់សត្វឆ្កែត្រូវតែចេញថ្លៃព្យាបាលដល់ជនរងគ្រោះរហូតដល់ពេលដែលជនរងគ្រោះបានធូរសះស្បើយឬមួយក៏បានជាសះស្បើយពីជំងឺដែលឆ្កែនោះខាំតែបើករណីដែលជនរងគ្រោះបានស្លាប់បាត់បង់ជីវិតដោយសារតែសត្វឆ្កែនោះខាំនោះម្ចាស់សត្វឆ្កែគឺមានកាតព្វកិច្ចមួយទៀតត្រូវតែសងជំងឺចិត្តជូនទៅដល់គ្រួសាររបស់ជនរងគ្រោះដែលបណ្ដាលមកពីការដែលឆ្កែរបស់គាត់នឹងបានទៅខាំជនរងគ្រោះដែលធ្វើឲ្យជនរងគ្រោះស្លាប់បាត់បង់ជីវិតចាក្នុងករណីដែលសត្វឆ្កែខាំហើយបន្ទាប់មករយៈពេលយូរទៅជំងឺរបស់ជនរងគ្រោះហ្នឹងគឺចាប់ដើមរើមកវិញដែលបណ្ដាលមកពីឆ្កែនោះខាំនោះម្ចាស់ឆ្កែក៏នៅតែមានកាតព្វកិច្ចនៅក្នុងការសងទៅកាន់ជនរងគ្រោះដដែលចាក៏មានករណីដែលអាចបន្ធូរបន្ថយការទទួលខុសត្រូវរបស់ម្ចាស់សត្វចិញ្ចឹមដែរនៅក្នុងករណីដែលរកឃើញថាសត្វឆ្កែនោះខាំគឺបណ្ដាលមកពីជនរងគ្រោះដែរមិនមែនបណ្ដាលមកពីសត្វឆ្កែតែម្ខាងទេមានន័យថាបណ្ដាលមកពីជនរងគ្រោះហ្នឹងគឺថាអាចទៅស្រែកដាក់ឆ្កែឬមួយក៏ជះទឹកឬមួយក៏យកអ្វីមួយគប់ទៅលើសត្វឆ្កែនោះទៅបណ្ដាលឲ្យសត្វឆ្កែហ្នឹងបកមកខាំជនរងគ្រោះករណីដោយបានរៀបរាប់ខាងលើនេះទាំងម្ចាស់ឆ្កែទាំងជនរងគ្រោះគឺត្រូវតែទទួលខុសត្រូវរួមគ្នាក៏ប៉ុន្តែនៅក្នុងករណីដែលជនរងគ្រោះបានផ្លោះរបងចូលផ្ទះរបស់គេដោយមានន័យថាម្ចាស់ផ្ទះអត់ដឹងទេជនរងគ្រោះបានផ្លោះរបងចូលទៅនោះនៅពេលដែលសត្វឆ្កែខាំករណីនេះដែរគឺមិនមែនជាទំនួលខុសត្រូវរបស់ម្ចាស់សត្វចិញ្ចឹមដែលត្រូវតែចេញនៅថ្លៃព្យាបាលក៏ដូចជាថ្លៃចាក់វ៉ាក់សាំងជូនជនរងគ្រោះនោះទេចានៅពេលដែលមានសត្វឆ្កែខាំវិធីដើម្បីជួយសង្គ្រោះខ្លួនឯងហ្នឹងគឺបងប្អូនត្រូវតែលាងជាមួយនឹងទឹកស្អាតឬមួយក៏លាងនឹងសាប៊ូឲ្យបានស្អាតល្អនៅមុខរបួសដែលឆ្កែខាំដើម្បីកាត់បន្ថយហានិភ័យនៃការឆ្លងមេរោគផ្សេងៗហើយបងប្អូនត្រូវតែប្រញាប់ទៅមន្ទីរពេទ្យដើម្បីឲ្យគ្រូពេទ្យលាងរបួសក៏ដូចជាចាក់ថ្នាំផ្សេងៗដូចជាចាក់ថ្នាំវ៉ាក់សាំងការពារជំងឺឆ្កែឆ្កួតឬមួយក៏ជំងឺតេតាណូសជាដើមហើយបងប្អូនត្រូវតែប្រមូលភស្តុតាងដែលមាននៅកន្លែងកើតហេតុទាំងអស់ហើយរូបថតសភាពរបួសឬមួយក៏វិក័យប័ត្រដែលបងប្អូនចូលទៅព្យាបាលជំងឺនៅមន្ទីរពេទ្យនិងជាពិសេសនោះគឺសាក្សីប្រសិនបើមានសាក្សីបានឃើញដើម្បីជាភស្តុតាងមួយនៅក្នុងការទាមទារសំណងពីម្ចាស់ឆ្កែ
ហើយជំហានបន្ទាប់នោះគឺបងប្អូនត្រូវតែចរចាឬមួយក៏ពិភាក្សារកដំណោះស្រាយជាមួយនឹងម្ចាស់ឆ្កែឲ្យគាត់ចេញថ្លៃព្យាបាលឲ្យយើងសិនប៉ុន្តែក្នុងករណីដែលម្ចាស់ឆ្កែនៅតែប្រកែកមិនព្រមទទួលខុសត្រូវចំពោះទង្វើរបស់សត្វឆ្កែនោះគឺបងប្អូនត្រូវតែរាយការណ៍ទៅកាន់អាជ្ញាធរមានសមត្ថកិច្ចដើម្បីអន្តរាគមន៍នៅក្នុងរឿងនេះគឺបងប្អូនអាចដាក់ពាក្យបណ្ដឹងទៅកាន់អាជ្ញាធរមានសមត្ថកិច្ចនៅមូលដ្ឋានដែលបងប្អូនកំពុងតែរស់នៅដើម្បីដោះស្រាយបញ្ហានេះជូនបងប្អូនក៏ដូចជាការដោះស្រាយនៅសំណងជូនបងប្អូនដែរហើយវីដេអូចែករំលែករបស់នាងខ្ញុំក៏មានតែប៉ុណ្ណេះទេបងប្អូនជួបគ្នាជាមួយនាងខ្ញុំនៅវីដេអូលើកក្រោយនាងខ្ញុំនឹងយកវីដេអូណាដែលល្អៗចែកជូនបងប្អូន